ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សងចិតជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគលការនៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននាទីគលការជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទសេចក្តីពិតចំនួន5ដែលត្រូវចងចាំនៅពេលដែលអ្នកជួបភ័ចុះជីវិតព្រះកម្ពីក្រន្ធោខ្សែទី2 ជំពូក4ខ16ដល់17ហេតុនេះយើងមិនរសាយចិត្តឡើយទោះបើមនុស្សខាងក្រៅរបស់យើងកំពុងតែពុករលួយទៅក៏ដោយតែមនុស្សខាងក្នុងកំពុងតែកែឡើងជាថ្មីពីមួយថ្ងៃទៅមួយថ្ងៃតបិតសក្តិទុកលំបាយ៉ាងស្រាលរបស់យើងដែលនៅតែមួយផ្លេតនេះធ្វើឲ្យយើងមានសេចក្តីល្អដ៏លឹះលប់ស្ថិតស្ថេរនៅក្នុងអាកលជនិតរោគអវ័យប្រៀបផ្ទឹមពុំបានព្រះគម្ពីរក្រេនថូខសាយទី2 ជំពូក4ខ16ដល់17ដកស្រង់ចេញពីព្រះគម្ពីរបូរិសុទ្ធកែសម្រួលឆ្នាំ2016ព្រឹទ្ធិមន្តស្ដាប់ចិត្តទីមេត្រីតើអ្នកគិតថាអ្នកមានបញ្ហាឬខ្ញុំជឿថាបញ្ហាដែលអ្នកកំពុងតែជួបប្រទះនឹងมันអាចប្រៀបស្មើនឹងបញ្ហាដែលក្រុមសវែកបានជួបនោះឡើយចេញពីការគម្ពីរចំនួនអំ3ដែលគាត់បានសរសេរគ្មានការគម្ពីរណាដែលមានលក្ខណៈស្និទ្ធស្នាលជាង ឬផ្ទល់ខ្លួនជាងសម្បត្តិទី2របស់គាត់ទៅកាអ្នកក្រុងកេរិនធោនោះឡើយនៅក្នុងការកម្ពីនេះលោកបានសសេថាយើងត្រូវគេសង្កត់សង្កិនគ្របចម្ពូកតែมันជាប់ជ្រកត្រូវវិលវល់តែมันអស់សង្ឃឹមយើងត្រូវគេបៀតเบียนតែมันត្រូវបោះបង់ចោលត្រូវគេវាឲ្យដួលតែมันស្លាប់ទេក្នុងព្រះកម្ពីកេរិនធោខ្សែទី2ចម្ពូក4ខ8ដល់9 អວຍដែលលោកពូលបានជួប្រទេសប្រហែលជាធ្វើឲ្យមនុស្សល្មុំល្មុំមានអារម្មណ៍បាក់ទឹកចិត្តខ្លាំងឬចង់រត់គេចចេញពីបញ្ហាមិនខានប៉ុន្តែលោកពូលមិនក្រំទៅជួខ្លួនដោះស្រាយបញ្ហាទាំងនោះប៉ុណ្ណោះទេគាត់ថែមទាំងចម្រើនឡើងជាមួយបញ្ហានោះផងដែរនៅក្នុងបទកម្ពីដដែលលោកពូលបានសរសេរថាហេតុនេះយើងមិនត្រូវរស់ស្រាយចិត្តឡើយនៅក្នុងបទកម្ពីដូចគ្នានេះគាត់បានមានប្រសាសន៍ឃ្លានេះចំនួន2ដងដើម្បីទុកជាការសង្កត់ន័យ គាត់បានប្រើពីកួរចាប់អារម្មណ៍មួយដែលបកប្រែថារសាយចិត្តហើយពីនេះត្រូវបានរកឃើញតែ3ដងប៉ុណ្ណោះនៅក្នុងព្រះគម្ពីរសញ្ញាថ្មីហើយនៅក្នុងពីរនីមួយៗគឺជាលោកពូលផ្ទាល់ដែលបានប្រើពីនេះនោះវាក៏ត្រូវបានរកឃើញនៅក្នុងសម្បត្តិរបស់គាត់ទៅកាន់ក្រុងអេភីសូផងដែរជាពេលមួយដែលត្រូវបានបកប្រែថាកំបាក់ទឹកចិត្តឡើយសូមមើលនៅក្នុងព្រះគម្ពីរអេភីសូជំពូក3ខ13 តើក៏អាចត្រូវគេសង្កត់សង្កិនគ្រប់ជំពូកត្រូវគេវាឲ្យដួលត្រូវវល់វល់និងត្រូវគេបៀតបៀនហើយនៅតែបន្តយកឈ្នះលឺបញ្ហាទាំងអស់នេះបានដោយរបៀបណាទៅលោកពូលបានដឹងអំពីស្ដេចលោកបងលោមិនគ្រាន់តែតាមរយៈប័ត្របិសិដ្ឋផ្ទាល់ខ្លួនប៉ុណ្ណោះទេប៉ុន្តែក៏តាមរយៈការសិក្សាព្រះបន្ទੂនៃព្រះក្នុងនាមជាគ្រូរ៉ាប៊ីម្នាក់ផងដែរតើលោកពូលបានដឹងអ្វីខ្លះដែលយើងមិនបានដឹង សូមអានដោយយកចិត្តទុកដាក់ត្បិតសក្តិពេទ្យទាំង5ខាងក្រោមនេះអាចជួយដល់លោកអ្នកឆ្លងផុតពីស្ថានភាពដ៏លំបាកបានទី1លោកពូលបានដឹងថាសក្តិលបងលោនាំទៅសម្រេចគោលបំណងរបស់ព្រះលោកពូលបានដឹងថាជីវិតនេះគឺជាសមរភូមិមួយប៉ុន្តែព្រះជាម្ចាស់គង់នៅជាមួយយើងនៅក្នុងសក្តិលបងលោនោះលោកពេត្រុសក៏បានសរសេរផងដែរថាបងប្អូនជិះទីស្រឡាញ់អើយ ចម្ពោះទូកលំបាក់ដល់ខាងដែលកើតមានដើម្បីលុតដំបងប្អូននោះសូមគំងងឆ្ងល់ដោយគិតថាជាព្រឹត្តិការណ៍អ្វីមួយដ៏ចម្លែកឡើយផ្ទុយទៅវិញចូលមានចិត្តរីរាយឡើងព្រោះបងប្អូនរងទូកលំបាក់ផ្សេងៗរួមជាមួយព្រះគ្រីស្ទបងប្អូនមុខជាមានអំណរសប្បាយយ៉ាងខ្លាំងនៅពេលព្រះអង្គបង្ហាញសិរីរុងរឿងរបស់ព្រះអង្គព្រះគម្ពីរពេត្រុសខ្សែទី1ចំពោះ4ខ12ដល់13មែនហើយ ព្រះជាម្ចាស់មិនបានបោះបង់ចោលលោកប៉ុលឡើយទោះបីជាខ្មាំងបានបញ្ចេញកម្លាំងទាំងអស់របស់វាទោះនឹងគាត់ក៏ដោយទី2លោកប៉ុលមានជំនឿថាព្រះជាម្ចាស់នឹងទ្រទ្រង់គាត់ឲ្យឆ្លងផុតក្នុងគ្រាដ៏លំបាកបំផុតនោះសូមក៏សមគលលើកាន់គម្ពីអេសាយជំពូកទី43ដែលព្រះជាម្ចាស់បានមានបន្ទូលថាកាលណាអ្នកដារកាត់ទឹកធំនោះយើងនឹងនៅជាមួយអ្នកកាលណាដារកាត់ទន្លេ នោះទឹកនឹងមិនលេចអ្នកឡើយកាលណាអ្នកល ুই កាត់ភ្លើងនោះអ្នកនឹងមិនត្រូវរលាហើយអណ្ដាតភ្លើងក៏មិនឆាបឆេះអ្នកដែរសរុបមកដូចជាព្រះយេស៊ូវបានប្រាប់ដល់សិស្សត្រង់ថានៅក្នុងលោកីនេះយុញនឹងជួបការបៀតបៀនមិនខានប៉ុន្តែដោយអំណាចនៃជំនឿស្ដាព្រះជាម្ចាស់ប្រអងអាចជួយយើងក្នុងគ្រារំបាក់ទាំងអស់នេះបានចំណុចទី3 ចំណុចទី3លោកប៉ូលអាចទទាងនឹងបញ្ហាបានដោយសារតែគាត់បានដឹងថាយើងជាពុរដ្ឋនៃនគរមួយដែលមិនចេះរង្គើឡើយនគរដែលភ្នែកមើលមិនឃើញมันអាចត្រូវបានបំផ្លាញឡើយត្បិតព្រះកំពីហេព្រើរចំពុក12ខ28ចែងថាហេតុនេះដោយយើងទទួលបាននគរមួយដែលមិនចេះកក្រើកនោះត្រូវឲ្យយើងដឹងគុណហើយគោរពបំរើព្រះតាមរបៀបដែលព្រះអង្គសពហារ៉ូទីទាំងមានចិត្តគោរពប្រណិបត្តិ ហើយកោតខ្លាចប្រអងទៅទី4លោកពូលបានដឹងថាព្រះជាម្ចាស់ជាចៅក្រមកាត់សេចក្តីចុងក្រោយពេលខ្លះវាមើលទៅដូចជាអរិយមានជ័យជំនះនៅក្នុងលោកីនេះគ្មានផនណាមួយដែលមើលទៅគួរឲ្យអាក្រក់និងអាប់អួរបំផុតជាងកានៅក្នុងការសម្លាប់រង្គាលដោយពួកជីវិសពីចំណាក់ពួកណាស៊ីសរបស់អាឡាមងនេះសម័យសង្គ្រាមលោកឡាយប៉ុន្តែចុងបញ្ចប់សេចក្តីអាក្រក់ត្រូវបានចាញ់ហើយសេចក្តីពិត ត្រូវបានឈ្នះចំណុចទី5ចុងក្រោយលោកពូលក៏បានដឹងដែរថាយើងមានទីលំនៅមួយនៅឯนครឋានសួរលោកពូលបានសរសេរថាយើងដឹងថាបើជំរោគតែទីលំនៅរបស់យើងនៅលើផែនដីនេះត្រូវខូចបងតើនោះយើងមានវិមានមួយដែលមកពីព្រះជាលំនៅស្ថិតស្ថេរអស្ចារ្យជនិតនៅស្ថានសួរมันមិនមែនធ្វើឡើងដោយដៃមនុស្សឡើយព្រះកម្ពីកេរធោខ្សែទី2ចម្ពោះ5ខ1 មាតារបស់លោកពលឆៅជាពេស្កជនអាមេរិកកម្មាណែហើយឪពុកគាត់ជាវជ្ជបណ្ឌិតជនជាតិចិននៅក្នុងអំឡុងពេលនៃបដិវត្តន៍វប្បធម៌នៅក្នុងប្រទេសចិនគ្រួសារគាត់ទាំងមូលបានខ្លាចជាគោលដៅនៃការបៀតបៀនរយៈពេលពេញ9ខែលោកពលឆៅត្រូវបានគេឃុំឃ្លូននៅក្នុងគុកដងងងឹតជុងបញ្ចប់គាត់ត្រូវបានអនុញ្ញាតឲ្យចាកចេញពីប្រទេសចិនក្រោយមកគាត់បានសរសេរថាឲ្យបីគាត់បាននិគរលឹកបំផុត គឺជាពេលដ៏ស្និទ្ធស្នាលនិងស្ងប់ស្ងាត់ដែលគាត់មានជាមួយព្រះយេស៊ូគ្រីស្ទនៅក្នុងពេលដែលគាត់បានជាប់នៅក្នុងគុកងងឹតនោះសូមពិចារណានិងលើកទឹកចិត្តតាមរយៈមេរៀនថ្ងៃនេះសូមអគុណសូមព្រះប្រទានពរអំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកម៉ាករា បងសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រយមិត្តផងដែរដែលគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org